ផលិតផលនាំចូលរបស់យើងទាំងអស់ជាផលិតផលដែលមានលិខិតបញ្ជាក់ពីគុណភាពសុវត្ថិភាពនិងស្របតាមស្តង់ដារសុវត្ថិភាពចំណីអាហារជាតិនិងអន្តរជាតិដែលត្រូវបានត្រួតពិនិត្យយ៉ាងយកចិត្តទុកដាក់ពីមន្ត្រីក៏ដូចជាអាជ្ញាធរពាក់ព័ន្ធលើសពីនេះទៅទៀតការដឹកជញ្ជូននិងការរក្សាទុកទំនិញមានការតាមដាននិងត្រួតពិនិត្យយ៉ាងយកចិត្តទុកដាក់ ដើម្បីរក្សាគុណភាពនិងសុវត្ថិភាពដោយយើងមានឃ្លាំងស្តុកទំនិញផ្ទាល់ខ្លួនហើយមានស្តង់ដារនិងអនាម័យខ្ពស់ការទុកដាក់ទំនិញទាំងអស់មានការបែងចែកទៅតាមលក្ខខណ្ឌតម្រូវការក្នុងការរក្សាទុកដាក់ដោយឃ្លាំងទុកទំនិញរបស់យើងគឺស្របតាមស្តង់ដារបច្ចេកទេសដោយធានារក្សាបាននូវគុណភាពសាច់និងផលិតផលអាហារផ្សេងៗទៀត